មិនធម្មតាក្រោយទម្លាក់លីវើពូលចេញពីលីកខាប់កាលពីយប់មិញអ្នកចាំទីរបស់អាសេណលជាប់ស្ថិតិមួយគួរឲ្យចាប់អារម្មណ៍អ្នកចាំទីប៊ឺនលេណូបានក្លាយជាអ្នកចាំទីរបស់ក្រុមកំភ្លើងធំអាសេណលដំបងគេដែលអាចទប់មិនឲ្យកីឡាករក្រុមលីវើពូលសុទ្ធបញ្ចូលទីក្នុងទឹកដីអិនហ្វីលបានចាប់តាំងពីអតីតអ្នកចាំទីវីតូម៉ាណូណេធ្វើបានកាលពីខែកញ្ញាឆ្នាំ2012ក្លឹបកំភ្លើងធំបានយកឈ្នះ Liverpool ដោយបាល់កាត់សេចក្តីពេនឹងទីដោយលទ្ធផល 4-5 ក្រោយប្រកួតស្មើគ្នា 0-0 ខណៈ Divock Origi Harry Wilson របស់ Liverpool ទាត់បាល់ពេនឹងទីមិនចូលលទ្ធផលនេះបានធ្វើឲ្យ Arsenal ឡើងទៅកាន់វគ្គ8ក្រុមចុងក្រោយដោយត្រូវប៉ះក្រុមការពារតំណែងជើងឯកក្លឹប Mayhew Manchester City នាំមកជូនដោយអូន88ដាក់ប្រាក់ដំបងនឹងទទួលបានប្រូម៉ូសិនរហូតដល់ 88% សេវាកម្មរហ័សទំនុកចិត្តខ្ពស់